ជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកបង្ហាញវីដេអូកសិកម្មថ្មីមួយទៀតហើយតាក់ទងជាមួយនឹងការបណ្ដុះដើមគុយឆ្មាណាពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំប្រើអុកមូនថ្មីគឺប្រើប្រាស់ជាមួយនឹងផ្លែជេកទុំណាបាទអញ្ចឹងផ្លែជេកទុំគឺជាអុកមូនធម្មជាតិមួយផ្សេងទៀតដែលពុំសូវមានអ្នកណាយកមកបង្ហាញទេពុកម៉ែបងប្អូនបាទអញ្ចឹងបន្ទាប់ពីយើងកាត់ដើមខូចឆ្មាមកគឺយើងត្រូវច្រាំណាបាទច្រាំនឹងកត្រៃហ្នឹងមកដើម្បីឲ្យវាងាយស្រួលចាញ់ឫសអញ្ចឹងកំប៉ុងយើងត្រូវចោះបាទចោះទាំងគូតខាងក្រោមជារៀងៗហ្នឹងដើម្បីឲ្យសោះទឹកបានល្អហើយស្រោចទឹកជារៀងរាល់ថ្ងៃអញ្ចឹងណាបងប្អូនបាទអញ្ចឹងយើងដាក់ក្នុងហ្នឹងគឺដីខ្សាច់សុទ្ធបាទដីខ្សាច់យើងហ្នឹងបាទបន្ទាប់មកគឺយើងយកដើមខូចឆ្មាយើងហ្នឹងបាទយកមកដោតចូលផ្លែឈើទុកមកសន្ទុះមកបាទប្រហែលជាប្រហែលមកនាទីអីចឹងទៅបាទអញ្ចឹងឲ្យវាចូលជាតិអញ្ចឹងហើយយើងយកមកដោតនៅក្នុងដីខ្សាច់យើងដែលបានត្រៀមទុកក្នុងកំប៉ុងហ្នឹងបាទជាការស្រោចបន្ទាប់មកទៀតបាទយើងស្រោចទឹកបាទជាប្រចាំថ្ងៃបងប្អូនបាទមិនថាព្រឹកមិនថាល្ងាចទេបាទគឺយើងត្រូវស្រោចជារៀងរាល់ថ្ងៃព្រឹកល្ងាចព្រឹកល្ងាចហើយរបៀបទុកដាក់គឺយើងត្រូវទុកនៅកន្លែងម្លប់ដែលមានពន្លឺចូលណាបាទចឹងត្រឹមតែរយៈពេល55ថ្ងៃឃើញថាគឺមានដុះឫសចេញមកក៏យកឲ្យថតបាទយកដើមគួយឆ្មាដែលបានបណ្ដុះនោះយកមកថតបន្តចែកជូនពុកម៉ែបងប្អូនបានទស្សនាថាតើវាដុះពិតមែនអត់បាទគឺ 100% គឺដុះបាទដោយសារតែដើមគួយឆ្មានេះគឺងាយស្រួលចេញឫសមែនតើពុកម៉ែបងប្អូនបាទអញ្ចឹងយើងដកឫសឲ្យពុកម៉ែបងប្អូនបានមើលទៅបាទគឺ55ថ្ងៃឃើញដុះស្លែពុកម៉ែបងប្អូនបាទយើងស្រោចរាល់ថ្ងៃណាបាទចឹងឬវាដុះល្អមែនតើបងប្អូនបងប្អូនដុះមកនិយាយចំគឺដាក់ជាមួយដីខ្សាច់ហ្នឹងបាទគឺដុះឫសចេញមកច្រើនហើយល្អទៀតមិនថាបណ្ដុះដើមក្រូចមិនថាបណ្ដុះដើមផ្កាបាទផ្កាកុលាបអីណាបាទគឺដុះដូចគ្នាបាទប៉ុន្តែផ្កាកុលាបគេត្រូវបច្ចេកទេសក្នុង